សួស្តីបងប្អូនទាំងអស់គ្នាបងបងតែងតែសួរនាំច្រើនអ្នកមែនតើជាមួយនឹងម៉ាស៊ីនវាយគ្រីមខ្នាតតូចឥឡូវនេះបេកំពុងតែចូលស្តុកថ្មីថ្មីបងបងជាប្រភេទសាកថ្មងាយស្រួលក្នុងការប្រើប្រាស់ងាយស្រួលក្នុងការកាន់វាយហើយមួយវិញទៀតគឺមានជាមួយនឹងក្បាលម៉ាស៊ីនពីរដែលបងបងអាចផ្លាស់ប្ដូរបានជាមួយនឹងកម្លាំងភ្លើងមាន3កម្រិតបងបងអាចប្រើបានតាមកម្រិតដែលបងបងស្រឡាញ់ពេញចិត្តហើយបងបងអាចយកទៅវាយជាប្រភេទម្សៅវាយកាហ្វេវាយប័រវាយគ្រីមអីក៏បានដែរនៅក្នុងស្តុកគឺមានពីរម៉ូដនេះណាបងបងហើយសម្រាប់ពណ៌វិញគឺទាក់ទាញមែនតែនអូយបងប្អូនទាំងអស់គ្នាឃើញតូចអញ្ចឹងណាប៉ុន្តែកម្លាំងក្នុងការវាយគឺខ្លាំងល្អមែនតែនសម្រាប់ម៉ាស៊ីនវាយគ្រីមនេះផងដែរគឺមានពីរម៉ូដហើយមានពីរពណ៌ឲ្យបងបងជ្រើសរើសណាជាមួយនឹងគុណភាពការប្រើប្រាស់ល្អហើយតម្លៃវិញក៏សមរម្យដែរណាបងបងទាំងអស់គ្នាឥឡូវនេះក្នុងស្តុកកំពុងតែមានកំណត់ណាបងបងបើបងបងស្រឡាញ់ពេញចិត្តកុំភ្លេចទាក់ទងមកក្នុង Page Back Cambodia នឹងមានការ promotion ពិសេសជូនបងបងទាំងអស់គ្នាចឹងកុំភ្លេចដាក់ការកម្ម៉ង់ឥឡូវនេះណាបងបងទាំងអស់គ្នាឥឡូវនេះកំពុងតែមាននៅក្នុងស្តុកស្រាប់អរគុណច្រើនបងបងទាំងអស់គ្នា។